សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹង Channel សំចម្រើនថ្ងៃនេះខ្ញុំលើកយកពីគន្លឹះនៅក្នុងការកែតម្រូវនៅក្នុងកម្មវិធី Excel 2010ហើយខ្ញុំលើកយកពីចំណុចដើម្បីយកមកបង្ហាញលោកអ្នកចំណុចទី1តាក់ទងជាមួយនឹង Analyze Tool Page ចំណុចទី2តាក់ទងជាមួយនឹង Custom Ribbon សួរថាតើ Custom Ribbon នឹងប្រើដើម្បីអីនេះចំណុចដែលយើងត្រូវធ្វើនោះគឺត្រូវ add ឬក៏គេអាចនិយាយបានទៀតថា how to add tape in excel ថាយើងត្រូវ add tape យ៉ាងណានៅក្នុង excel ដែលក្នុងនោះមាន home tape មាន insert tape មានអីផ្សេងផ្សេងឬក៏ជាមួយនឹង develop per tape នេះតើតោះជាមួយនឹង tape អានេះគេហៅថា tape តែ analyze to page នេះគឺប្រើនៅក្នុង data សួរថា add យ៉ាងម៉េចនេះបង្ហាញទៅលើចំណុចនេះមានសួរថាជាទូទៅនៅពេលដែលយើងដំឡើងកម្មវិធី Excel មកវាអត់មាន tool សម្រាប់ analyze ទេគឺកន្លែងនេះ blank ជាធម្មតានៅ default គ្រប់ computer នៅពេលដែលយើងដំឡើងអញ្ចឹងសម្រាប់បងប្អូនជានិស្សិតក៏ដូចជាបងបងជានិស្សិតដែលបានរៀនថ្នាក់បរិញ្ញាបត្រឬក៏ថ្នាក់អនុបណ្ឌិតជាមួយខ្ញុំដែលរៀនទៅលើស្ថិតិឬក៏មុខវិជ្ជាស្រាវជ្រាវឯផ្សេងផ្សេងខ្ញុំបង្ហាញតែពេលនេះគឺខ្ញុំធ្វើជាវីដេអូមេរៀនសម្រាប់បង្ហាញបងប្អូនទាំងអស់តែម្ដងហើយចំណុចទាំងអស់ហ្នឹងគឺយើងអាចចូលទៅបានដើម្បីកំណត់ដល់ខ្លួនយើងបាទដើម្បីកុំឲ្យខាតពេលយូរខ្ញុំចូលចំណុចទី1បាទដើម្បីចូលទៅក្នុងការកំណត់ឲ្យមាន tool page នេះ analyze tool page នៅក្នុង excel នេះយើងចូលទៅក្នុង file ហើយចូលទៅក្នុង option បាទបន្ទាប់ពីចូលក្នុង option វាមានផ្ទៃបង្ហាញផ្ទៃមួយដែលបង្ហាញឲ្យយើងមកយើងចូលទៅលើ add in បាទត្រង់ចំណុច add in យើងអាចចុច go នៅក្នុងនេះមាន analyze tool page យើងមានអីដើម្បីកំណត់ណាមាន analyze tool page មាន analyze tool page for VBA custom FC អញ្ចឹងយើងអាចកំណត់ទៅលើលក្ខណៈដតីទៀតបើសិនជាយើងមានណាដែលយើងចង់បន្ថែមហើយចុច go បន្ទាប់ពីចុច go វានឹងចេញផ្ទាំង add in នេះមកឲ្យដែល add in available ដែលមាននៅក្នុងនោះមាន4ចំណុចបើសិនជាយើងចង់បាន tool ទិសដៅដែលយើងចង់ analyze this tool page នឹងយើង tick ត្រង់ចំណុចហ្នឹងមកជាមួយនឹង tool ដតៃទៀត add in ដតៃទៀតដែលយើងចង់បានយើងអាចដាក់បានដែរបន្តិះដៅរបស់ខ្ញុំចង់បានតែអានេះ analyze tool page ចុច ok នេះមក direct ត្រង់ចំណុចនេះតែម្ដងបាទនេះអញ្ចឹងយើងចូល home page ជាធម្មតាអត់មាននេះហើយចូល data ក៏អត់មានដែរទើបតែបាញ់មិញបន្ទាប់ពីយើង add មកមានដូចគ្នាចូលម្សៅទៀតទៅលើ add អីផ្សេងតាមចូល add in ជួយ go នេះ add 3ទៀតបាទអូខេចូលទៅលើ review ចូលទៅលើ format formula នេះ insert function មាន vb មានអីផ្សេងផ្សេងណា review data នេះ solver data analyze ទៅត្រង់ចំណុច solver ដែលយើងទៅ add យ៉ាងមិញចូលទៅក្នុងនឹងដែរបាទចំណុចទី2តាក់ទងជាមួយនឹង custom ribbon គឺយើងអាចមាន2វិធីសាស្ត្រក្នុងការទៅចូលទៅកំណត់ចំណុចទី1យើងអាចចូលទៅដល់ត្រង់ចំណុចនេះណា custom quick access toolbar ចុចមករួចជ្រើសរើសយកពាក្យ more comment ក៏បានដល់ទាំងផ្ទៃតែមួយដល់ចំណុចនេះណា access toolbar អញ្ចឹងនៅក្នុងហ្នឹងគឺយើងមាន tool ជាច្រើនខាត់ដើម្បី customize ហើយនឹងដើម្បី customize នៅខាងនេះដែរខ្ញុំមុននឹងចូលដល់កណ្ដាលកំណត់ខ្ញុំឲ្យប្រាប់វិធីសាស្ត្រមួយទៀតសិនបាទអញ្ចឹងអាចចូលទៅក្នុង file ជួបនឹង option ណាយើង customize ribbon ចាំអញ្ចឹងស្រេចបាទចូល customize ribbon ទៅពាក្យ main tape អញ្ចឹងតកតជាមួយនឹង tape ទាំងអស់នេះរបៀប main tape មាន home មាន insert មាន page layout មាន format data review view developer background remove អ្វីដែលខ្ញុំចង់បានគឺខ្ញុំចង់ develop នេះមានន័យថាយើងចង់
យកអា developer ហ្នឹងតែដាក់នៅក្នុង table នៅខាងលើ1 2 3 4 5 6 7ជាក់ស្ដែងមាន19 1 2 3 4 5 6 7 8 9 table យើងយកមកដាក់មកហើយយើងចង់ insert table អីទៀតក៏បានអូខេ developer នៅក្នុងហ្នឹងមាននេះមាន home table មាន h table ណា data មានអីខ្លះ get extension data connection ហើយចូលមកត្រង់ចំណុច developer ចុច developer រួចចុច ok នេះចូលមកដល់ developer នេះគឺជា tool នៃការរៀបចំ developer នៅក្នុងនឹងសួរថាតើ developer table នឹងប្រើដើម្បីអីនៅក្នុងនេះគឺសម្រាប់ advanced excel គឺយើងប្រើ developer excel developer នៅ table ហ្នឹងគឺដើម្បីសរសេរ code ឬក៏សរសេរអីផ្សេងផ្សេងតាក់ទង property ឬគូ form ទាំង lain ដើម្បីដាក់ចូលទៅក្នុង excel ឲ្យយើងកំណត់ងាយស្រួលក្នុងការកំណត់មានន័យថាយើងបង្កើត form ហើយសរសេរ code ដើម្បីបញ្ជាទៅលើកម្មវិធីទាំងអស់ហ្នឹងបាទហើយចំណុចមួយទៀតលើកទៅចំណុចទី1វិញនិយាយពី analyze to page ត្រឡប់មកវិញអញ្ចឹងយើងប្រើ analyze to page data analyze to page ដើម្បីអីនៅក្នុងនេះមាន tool ជាច្រើនដើម្បីគណនាអញ្ចឹងកូនសិស្សដែលរៀនស្ថិតិកូនសិស្សដែលរៀន statistic ជាមួយនឹង research methodology ជាមួយខ្ញុំនឹងគឺអាចប្រើតាមវិធីសាស្ត្រនឹងបានដែលមាននៅក្នុងនេះយើងអាចប្រើវិភាគទិន្នន័យ single factor ណា ANOVA one factor ណា ANOVA two factor correlation covariance descriptive statistic នេះជាមេរៀនដែលគាត់ប្រើនៅក្នុង introduction to statistics ដែលយកមក apply នៅក្នុង exam បាទ F test to sample for variance នេះ query analysis and histogram ការបង្កើត histogram moving area random number generation ណាអាចបង្កើតជាលេខសម្រាប់ជ្រើសរើសចៃដន្យគណនា regression sampling នេះ t test z test បាទអានឹងហើយដែលជា tool ទិន្នន័យសម្រាប់ការគណនាទៅលើ SPS បាទសរុបមកវិញអញ្ចឹងអ្វីដែលយើងធ្វើនៅថ្ងៃនេះតកតងជាមួយនឹងមេរៀន Excel គឺទី1តកតងជាមួយនឹង analysis tool page សម្រាប់ដាក់នៅក្នុង data table ហើយទី2ការបង្កើតទៅលើ custom ribbon ដែលមាន add table ផ្សេងៗចូលទៅក្នុងtape ដែលយើងមានស្រាប់អញ្ចឹង add បាន developer បាទសូមអរគុណបាទសូមកុំភ្លេចចុច subscribe ទៅនឹង channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូ